បាទសូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃផងដែរខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀបធ្វើការតម្លើងនៅបាទ Firmware ថ្មីរបស់ប្រភេទពួកនាឡិកា Huawei បាទ Watch Fit ដែលបងប្អូនធ្វើការតម្លើងបានងាយស្រួលដែលតម្លាក់មកនៅថ្ងៃទី28នេះដោយផ្ទាល់បាទនេះគឺជាប្រភេទពួក Huawei បាទ Watch Fit បាទទូចស្ដើងអញ្ចឹងបងប្អូនធ្វើការតម្លើងនៅ Firmware របស់គេគឺមានអ្វីបាទទេគឺបងប្អូនចូលមកកាន់ទូរស័ព្ទដៃណាដែលបងប្អូនតម្លើងបាទចង់តម្លើងឧទាហរណ៍ថាបងប្អូនតម្លើងជាមួយនឹងភេទពួកទូរស័ព្ទ iPhone ឬក៏បងប្អូនបាទតម្លើងជាមួយនឹងទូរស័ព្ទបាទភេទពួក Huawei គឺដូចគ្នាបាទគឺបងប្អូនចូលទៅរក app របស់គេដែល app នេះគឺ connect ពីបាទ Huawei Health នេះបាទមកកាន់នាឡិកានេះដោយផ្ទាល់បាទអញ្ចឹងទូរស័ព្ទជាមួយនាឡិកានេះគឺ connect គ្នាបាទអញ្ចឹងខ្ញុំសូមចូលមកកាន់បាទ Huawei Health របស់គេហ្នឹងដែល connect មកកាន់នាឡិកានេះបាទអញ្ចឹងនៅពេលដែលបងប្អូនចូលមកទូរស័ព្ទដៃដូច្នេះបងប្អូនចូលទៅរកពាក្យថាបាទ device ដើម្បីចូលមកកាន់នាឡិកានេះបាទអញ្ចឹងបងប្អូននឹងឃើញឈ្មោះនាឡិកាបងប្អូនហើយដែលគេដាក់ថា Huawei Watch Fit បាទដែលកតុយក្រោយនេះមានឈ្មោះ3ខ្ទង់អាចអក្សរផ្សេងៗគ្នាបាទអញ្ចឹងខ្ញុំសូមចូលមក connect មកបាទអញ្ចឹងនៅពេលដែលបងប្អូនចូលមកដល់កន្លែងនេះទៀតបងប្អូនចូលអុសមកក្រោមបាទអុសមកក្រោមមកបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា Firmware Update បាទហ្នឹងមានន័យថាជា version របស់នាឡិកាហ្នឹងបាទអញ្ចឹងបងប្អូនចូលកន្លែងពាក្យថា Firmware Update ទៅមកវានឹងធ្វើការ check បាទអញ្ចឹងនេះ Firmware Update របស់គេគឺបាទតម្លាក់មកទៀតហើយបាទគឺ version 1.0.3.20 បាទដែលមានទំហំនេះគឺ 27 មេ.80 បាទអញ្ចឹងនេះគឺជាអ្វីដែលគេ update ឲ្យយើងបាទអញ្ចឹងបងប្អូនចង់ update មិនមានអ្វីដែលបាត់បង់ទិន្នន័យឬក៏កាំងទេបងប្អូនគ្រាន់តែចុចពី update ទៅបាទវានឹងធ្វើការ download ចប់នេះវានឹងបញ្ជូនមកកាន់នាឡិកានេះនឹងធ្វើការ boot បាទ boot បន្តិចទៅបងប្អូននឹងបាននៅចំនួនថ្មីគឺចំនួនបាទ 1.0.3.20 នេះបាទអញ្ចឹងនេះគឺជាការ update ដែលងាយនៅលើនាឡិកាប្រភេទពួកបាទ Huawei Watch Fit បាទអញ្ចឹងបាទការបង្ហាញរបស់ខ្ញុំមានតែប៉ុណ្ណឹងអំពីរបៀបតម្លើងជាមួយនឹងបាទប្រភេទពួក Huawei Watch Fit នេះបាទបើមានកន្លែងណាលើលួខុសឆ្គងសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយ Subscribe នៅ Channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ Subscribe នោះបាទហើយសូមជួយ Share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងបន្តអំពីរបៀបតម្លើងនៅបាទយើងហៅថាបាទ new version ឬក៏ firmware ថ្មីរបស់បាទប្រភេទពួកនាឡិកាដៃបាទ Huawei Watch នេះបាទអញ្ចឹងនេះវាកំពុងតែតម្លើងហើយសូមបងប្អូនរងចាំឲ្យចប់វានឹង boot បាទនេះវា download រងចាំចប់វា download ចូលមកកាន់នាឡិកាវានឹង boot នៅបាននៅចំនួនថ្មីនេះបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងសូមជម្រាបលាបងប្អូន